ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមព្រិលត្រចៀកកាំខ្ញុំធ្លាប់មានវីដេអូបង្ហាញពីរបៀបធ្វើបង្អែមនេះម្ដងរួចមកហើយក៏ប៉ុន្តែដោយសារតែវីដេអូលើកមុននឹងមានបញ្ហាសំឡេងហើយណាមួយទៀតនឹងបងប្អូនផងយើងមានការគាំទ្រខ្លាំងអញ្ចឹងខ្ញុំក៏សម្រេចចិត្តធ្វើវាម្ដងទៀតចានៅក្នុងវីដេអូថ្មីនេះខ្ញុំនឹងបន្ថែមនៅព័ត៌មានលម្អិតទាក់ទងទៅនឹងគ្រឿងផ្សំនីមួយៗគួបផ្សំជាមួយនឹងអត្ថប្រយោជន៍របស់គ្រឿងផ្សំនោះផងដែរអញ្ចឹងនៅពេលដែលបងប្អូនបានដឹងហើយបងប្អូនអាចជ្រើសរើសយកគ្រឿងផ្សំទាំងអស់មកធ្វើក៏បានឬមួយក៏ជ្រើសរើសតែគ្រឿងផ្សំណាដែលត្រូវនឹងការចូលចិត្តរបស់ខ្លួនឯងបានមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ share និង like វីដេអូនេះផងដើម្បីឲ្យបងប្អូនយើងបានឃើញហើយកុំភ្លេចជួយ subscribe ដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំទី1នេះគឺជាព្រិលត្រចៀកកាំដែលពេលវានៅស្ងួតហើយយើងត្រូវយកវាទៅត្រាំរយៈពេលពី8ទៅ10ម៉ោងគឺវាអាស្រ័យទៅលើទំហំរបស់ព្រិលត្រចៀកកាំនឹងដែរហើយចន្លោះពេលដែលយើងកំពុងតែដាក់ត្រាំព្រិលត្រចៀកកាំនោះប្រសិនបើយើងមានពេលគឺអាចផ្លាស់ប្ដូរទឹកប្រហែលជា2ទៅ3ដងទៅគឺកាន់តែល្អចំពោះការដាក់ត្រាំទឹកនេះបងប្អូនត្រូវប្រើទឹកឲ្យច្រើនឲ្យហើយព្រោះអីព្រិលត្រចៀកកាំនេះវារីកខ្លាំងមែនទែនចំណែកឯបរិមាណរបស់ព្រិលត្រចៀកកាំពេលដែលវានៅស្ងួតហ្នឹងគឺខ្ញុំប្រើតែ15ក្រាមទេដើម្បីយកទៅធ្វើបង្អែមដែលមានចំណុះទឹក5លីត្រហើយនៅក្នុងព្រិលត្រចៀកកាំនេះផងដែរគឺវាសម្បូរទៅដោយសារធាតុប្រូតេអ៊ីនដែលជួយការវិវត្តដល់ខួរក្បាល collagen ដែលជំនួយដល់ស្បែកហើយនឹងមួយទៀតហ្នឹងគឺវាជួយទប់ស្កាត់កុំឲ្យកោសិកាមហារីកហ្នឹងវាលូតលាស់បានចា៎នេះបងប្អូនទាំងអស់គ្នាអាចមើលបាននៅពេលដែលយើងត្រាំទឹកវារយៈពេល8ម៉ោងទៅ10ម៉ោងរួចហើយហ្នឹងគឺវាចាប់ផ្ដើមរីកបែបនេះហើយពេលហ្នឹងគឺយើងឃើញមានកម្ទេចខ្មៅៗនៅក្នុងហ្នឹងអញ្ចឹងយើងអាចស្រង់វាចេញបានព្រិលត្រចៀកកាំផុនយើងគឺបានសម្អាតរួចរាល់ហើយអញ្ចឹងយើងអាចទុកវាមួយឡែកសិនបានឥឡូវយើងនាំគ្នាមកមើលគ្រឿងផ្សំទី2នេះគឺជាព្រិលឈូកគ្រាប់ព្រិលឈូកនេះគឺយើងត្រូវលាងសម្អាតវាជាមុនសិនមុននឹងយើងយកវាទៅដាក់ត្រាំប្រសិនបើវាគ្រាប់តូចគឺយើងត្រាំត្រឹមតែ30នាទីទេតែប្រសិនបើវាគ្រាប់ធំគឺយើងត្រូវត្រាំរយៈពេលពី2ម៉ោងទៅ4ម៉ោងបរិមាណដែលខ្ញុំប្រើប្រាស់នៅពេលដែលវានៅស្ងួតហ្នឹងគឺ70ក្រាមដើម្បីយកទៅធ្វើបង្អែមចំនួនទឹក5លីត្រអត្ថប្រយោជន៍របស់ព្រិលឈូកហ្នឹងគឺវាជួយពន្យាភាពចាស់ផុនយើងជួយដល់ឆ្អឹងជួយដល់សម្ពាធឈាមធ្វើឲ្យគេងលក់ស្រួលព្រមទាំងជួយដល់ប្រព័ន្ធរំលាយអាហារទៀតគ្រាប់ព្រិលឈូកនេះនៅពេលដែលវារីកហើយអញ្ចឹងគឺសឹងតែយើងអាចលើកវាឡើងតែម្ដងដោយសារតែវាអត់មានប្រឡាយទៀតទេយើងបានលាងវារួចមកហើយចាគ្រាប់ព្រិលឈូកផុនយើងរួចរាល់ហើយអញ្ចឹងយើងអាចស្រង់ចេញពីទឹកមកហើយទុកវាមួយឡែកបន្ទាប់មកទៀតគឺយើងនាំគ្នាមកមើលគ្រាប់ឈូកម្ដងគ្រាប់ឈូកនេះគឺយើងត្រាំរយៈពេលពី1ម៉ោងទៅ2ម៉ោងដើម្បីឲ្យវាឡើងទន់អញ្ចឹងទៅយើងស្រួលក្នុងការលាងសម្អាតវាហែកវាជា2ហើយយកស្នូលវាចេញបរិមាណដែលខ្ញុំប្រើប្រាស់នេះគឺចំនួន200ក្រាមបងប្អូនអាចដាក់តិចឬក៏ច្រើនជាងនឹងបានអាស្រ័យទៅលើការចូលចិត្តអានេះគឺវាអត់មានធ្វើឲ្យបង្អែមយើងឡើងខាប់ពេកឬមួយក៏រាវពេកអីទេវាគ្រាន់តែសម្រាប់តែអ្នកដែលចូលចិត្តនិងមិនចូលចិត្តតែប៉ុណ្្នឹងឯងអត្ថប្រយោជន៍របស់គ្រាប់ឈូកនេះគឺមានច្រើនទី1ហ្នឹងគឺវាទៅជួយទប់ស្កាត់ហានិភ័យនៃជំងឺមហារីកថ្លើមផងជំងឺបេះដូងផងទឹកនោមផ្អែមជំងឺលើសឈាមតម្រងនោមចាគឺមានច្រើនមែនតើចាអញ្ចឹងគឺយើងត្រូវលាងសម្អាតវាយើងគ្រាន់តែយកដៃឆ្លីតិចៗចឹងទៅគឺវានឹងរបូតអាខ្មៅៗនឹងក្បាលវានឹងចេញមកហើយយើងអាចហែកបន្តិចទៅដើម្បីយកស្នូលចេញផងគ្រាប់ឈូកផុនយើងបានលាងសម្អាតរួចរាល់ហើយអញ្ចឹងយើងអាចទុកវាមួយឡែកសិនទៅយើងនាំគ្នាមកមើលគ្រឿងផ្សំបន្ទាប់នេះគឺជាគ្រាប់ជ័រប៉េះគ្រាប់នេះគឺយើងត្រូវត្រាំរយៈពេលពី4ទៅ6ម៉ោងហើយចន្លោះពេលដែលយើងកំពុងតែត្រាំវានឹងយើងគួរតែផ្លាស់ប្ដូរទឹក2ទៅ3ដងទៅគឺកាន់តែល្អ
បរិមាណគ្រាប់ជ័រប៉េះនេះគឺខ្ញុំប្រើចំនួន100ក្រាមជាមួយនឹងទឹកធ្វើបង្អែម5លីត្រដោយខ្ញុំបានបញ្ជាក់មុននឹងអញ្ចឹងអត្ថប្រយោជន៍របស់គ្រាប់ជ័រប៉េះនេះគឺវាទៅជួយកាត់បន្ថយសម្ពាធឈាមជួយសម្អាតកាកសំណល់ដែលមិនល្អនៅក្នុងពោះវៀនផងយើងជួយលុបបំបាត់ភាពជ្រៅជ្រួញនៅលើស្បែកហើយថែមទាំងបំពេញនៅជាតិទឹកទៀតផងដែរចាជ័រប៉េះផនយើងនៅពេលដែលវារីកអញ្ចឹងហើយនឹងគឺយើងអាចឃើញកំទេចខ្មៅនៅក្នុងនឹងដូចជាព្រិលត្រចៀកកម្មអញ្ចឹងបងប្អូនអាចបេះវាចេញបានចាគ្រាប់ជ័រប៉េះផាន់យើងបានសម្អាតរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំបន្តទៀតចានេះគឺជាផ្សិតសរសៃមាសយើងត្រូវយកវាទៅត្រាំទឹករយៈពេលពី15នាទីទៅ30នាទីរួចហើយយើងត្រូវលាងទឹកវាចេញម្ដងទៀតឲ្យស្អាតប្រសិនបើបងប្អូនមិនចូលចិត្តវែងទេគឺអាចកាត់វាជា2បានសម្រាប់បង្អែមទឹក5លីត្រនេះគឺខ្ញុំប្រើផ្សិតសរសៃមាសនេះតែ25ក្រាមទេនៅក្នុងផ្សិតសរសៃមាសនេះគឺមានផ្ទុកនៅសារធាតុជាង30មុខដែលវាជួយដល់រាងកាយផងយើងធ្វើឲ្យរាងកាយយើងនឹងរឹងមាំល្អថែមទាំងជួយបើកម្លាំងយើងបានល្អបំផុតជាទូទៅគឺយើងតែងតែយកផ្សិតសរសៃមាសនេះទៅធ្វើបង្អែមឬមួយក៏ដាក់នៅក្នុងស៊ុបផងយើងធ្វើជាអាហារហើយមួយទៀតហ្នឹងគឺអាចយកវាទៅឆុងដូចជាតែអញ្ចឹងវិធីក្នុងការសម្អាតផ្សិតសរសៃមាសនេះយើងគ្រាន់តែកាត់ក្បាលខ្មៅវាចេញទៅវាជាការស្រេចហើយចាឥឡូវនេះគឺយើងនាំគ្នាមកមើលផ្សិតត្រចៀកកណ្ដុរម្ដងអញ្ចឹងគឺយើងត្រូវត្រាំទឹកវារយៈពេលពី15ទៅ30នាទីដូចគ្នារួចហើយគឺយើងត្រូវយកវាទៅលាងទឹកចេញឲ្យស្អាតបន្ទាប់មកទៀតគឺយើងត្រូវយកវាទៅកាត់ជាដុំតូចសម្រាប់ទឹក5លីត្រនេះគឺខ្ញុំប្រើផ្សិតត្រចៀកកណ្ដុរនេះតែមួយទេអត្ថប្រយោជន៍របស់ផ្សិតត្រចៀកកណ្ដុរសនេះគឺវាជួយកាត់បន្ថយកម្ដៅនៅក្នុងខ្លួនព្យាបាលជំងឺក្អកស្ងួតហើយថែមទាំងមានជាតិ collagen ប្រហាក់ប្រហែលទៅនឹងសម្បុកទឹកមាត់ត្រចៀកកម្មដែលមានតម្លៃថ្លៃដែរចាឥឡូវនេះគឺផ្សិតត្រចៀកកណ្ដុរសផងយើងបានលាងសម្អាតនិងកាត់រួចរាល់ហើយអញ្ចឹងគ្រឿងផ្សំដែលនៅសល់មានដូចជាគ្រាប់ឈៀលពុទ្រាក្រៀមគូជីហើយនឹងមានក្រៀមហ្នឹងគឺយើងអត់មានត្រូវត្រាំទឹកមុនអីទេយើងគ្រាន់តែយកវាមកលាងសម្អាតហើយគឺអាចយកទៅធ្វើបង្អែមបានតែម្ដងនៅក្នុងគ្រាប់ពុទ្រាក្រៀមហ្នឹងគឺមានផ្ទុកនៅសារធាតុដែកកាល់ស្យូមម៉ាញ៉េស្យូមហើយនិងវីតាមីនមួយចំនួនទៀតសម្រាប់អ្នកដែលគាត់មានផ្ទៃពោះគឺញ៉ាំទៅល្អមែនតែនគឺជួយបំបត្តិភាពចាញ់ហើយនិងភាពស្លេកស្លាំងចំណែកឯគ្រាប់ឈៀលវិញគឺមានផ្ទុកនៅកាល់ស្យូមម៉ាញ៉េស្យូមប៉ូតាស្យូមគឺមានច្រើនមែនតែនជំនួយដល់សុខភាពរបស់យើងហើយគ្រាប់គូជីវិញគឺវាជួយប្រឆាំងទៅនឹងជំងឺមហារីកធ្វើឲ្យស្បែកយើងស្អាតនិងមានសារធាតុទៅលាងសម្អាតជាតិពុលនៅក្នុងថ្លើមផងដែរសម្រាប់មានក្រៀមវិញគឺវាជួយដល់ឆ្អឹងរបស់យើងជួយដល់ថ្លើមប្រព័ន្ធប្រសាទចិញ្ចឹមគ្រាប់ឈាមហើយនិងព្យាបាលជំងឺដែលគេងអត់លក់ចាឥឡូវនេះបងប្អូនទាំងអស់គ្នាបានដឹងពីអត្ថប្រយោជន៍របស់គ្រឿងផ្សំនីមួយៗរួចហើយអញ្ចឹងយើងនាំគ្នាមកធ្វើបង្អែមនេះទាំងអស់គ្នាវិធីក្នុងការធ្វើគឺងាយបំផុតបង្អែមនេះគឺយូរនឹងលាងហើយនឹងសម្អាតទេតែដល់ពេលយើងចាប់ផ្ដើមចម្អិនប្រើពេលតាមមួយផ្លែតគឺរួចរាល់តែម្ដងចាឥឡូវគឺយើងចាប់ផ្ដើមចាក់ទឹកធម្មតាផងយើងចូលទៅចំនួន5លីត្រចាក់ចូលទៅក្នុងឆ្នាំងធំផងយើងណារួចហើយត្រូវដាំទឹកនោះឲ្យវាឡើងពុះល្អទឹកពុះរួចហើយគឺយើងត្រូវបង់គ្រាប់ឈូកចូលទៅឥឡូវនេះទឹកផុនយើងបានពុះម្ដងទៀតរួចហើយអញ្ចឹងគឺយើងអាចដាក់គ្រាប់មានក្រៀមចូលទៅ
យើងត្រូវស្ងោរគ្រាប់ឈូកនឹងឲ្យវាឡើងផុយចំណែកឯមៀនវិញគឺត្រូវឲ្យវាឡើងរីកល្អសិនបន្ទាប់មកទៀតចាំយើងដាក់ផ្សិតត្រចៀកកណ្ដុរសចូលទៅអញ្ចឹងនៅកន្លែងនេះគឺយើងអាចដាក់គ្រឿងផ្សេងក្នុងពេលដំណើរគ្នាបានដូចជាផ្សិតត្រចៀកកណ្ដុរសនឹងផងបង់ជ័រប៉េះបង់ព្រិលឈូកហើយនឹងផ្សិតសរសៃមាសក្នុងពេលតែមួយបន្ទាប់មកទៀតគឺយើងទុកវារយៈពេល5នាទីបន្ទាប់ពី5នាទីរួចមកគឺយើងត្រូវបង់ស្ករក្រាមចូលរួចហើយកូរវាឲ្យរលាយល្អនៅក្នុងទឹកនោះហើយបរិមាណស្ករក្រាមដែលខ្ញុំប្រើប្រាស់ជាមួយនឹងទឹក5លីត្រនេះគឺចំនួន290ក្រាមដោយសារតែបង្អែមនេះគឺយើងអត់ចាំបាច់ត្រូវឲ្យវាផ្អែមខ្លាំងពេកទេនៅពេលដែលស្កររបស់យើងរលាយល្អហើយគឺយើងអាចដាក់ព្រិលត្រចៀកកាំគ្រាប់គូជីកហើយនិងពុទ្រាក្រៀមចូលទៅបន្ទាប់មកទៀតគឺយើងទុកឲ្យវាឡើងពុះម្ដងទៀតនៅពេលដែលទឹកនោះឡើងពុះល្អហើយយើងត្រូវបន្ថយភ្លើងរួចហើយគឺយើងដាក់គ្រាប់ឈាចូលទៅវាជាការស្រេចហើយចំពោះគ្រឿងផ្សំដែលយើងបានយកវាទៅត្រាំទឹករួចហើយនឹងហើយយើងប្រើវាអត់អស់គឺយើងអាចរក្សាទុកក្នុងទូទឹកកកបានរយៈពេល7ទៅ10ថ្ងៃដែរហើយបង្អែមព្រិលត្រចៀកកាំនេះវិញគឺយើងទុកវាបានរយៈពេល4ទៅ5ថ្ងៃនៅក្នុងទូទឹកកកដូចគ្នាសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមនេះបានហើយជាចុងក្រោយកុំភ្លេចជួយ like share និង subscribe ផងអរគុណច្រើនជម្រាបលា